អគ្គនាយកសម្រាប់ព្រឹត្តិការណ៍ព័ត៌មាននៅក្នុងប្រទេសកម្ពុជាជាបន្តគឺបានអ្នកដឹងថានាយឧត្តមសេនីយ៍ពលសារឿនជំរុញទីចាត់ការការងារព្រំដែនបន្តអនុវត្តការងាររបស់ខ្លួនបន្ថែមដើម្បីលទ្ធផលការងារឈប់មានបន្តទៅនឹងប្រសិទ្ធភាពឆ្លើយតបទៅនឹងការចង់បានរបស់ប្រជាពលរដ្ឋអាដាមនាយឧត្តមសេនីយ៍ពលសារឿនចាប់បានជំរុញឲ្យអាដាមអគ្គមេបញ្ជាការទាំងអស់បន្តអនុវត្តការងាររបស់ខ្លួនបន្ថែមត្រូវតែក្តោបឲ្យបានច្បាស់លាស់នៅស្ថានភាពលក្ខណៈភូមិសាស្ត្រនៅតាមព្រំដែនត្រូវត្រៀមចំសរសេររបាយការណ៍ឲ្យមានលក្ខណៈគ្រប់ជ្រុងជ្រោយនិងមានសុក្រិតភាពនិងខិតខំប្រឹងប្រែងនៅក្នុងការងារកំណែតម្រង់អង្គភាពសម្រាប់ជាយុទ្ធសាស្ត្រទៅថ្ងៃអនាគតដែលឆ្លុះបញ្ចាំងអំពីអតីតកាលនិងផ្ដោតទស្សនៈចំពោះមុខនៅក្នុងកិច្ចការបង្ការខណ្ឌសីមាព្រំដែននិងចាក់កិច្ចការខ្សែបន្ទាត់ព្រំដែនដែលពោពេញទៅដោយផលប្រយោជន៍និងភាពទ្រព្យយ៉ាងច្រើនដែលមានតម្លៃធំធេងក្នុងវិស័យសេដ្ឋកិច្ចនិងទេសចរនឹងជាឆ្នាំគ្រឹះនៅក្នុងការអភិវឌ្ឍប្រទេសជាតិឲ្យកាន់តែមានការរីកចម្រើនចានីរោសេនាធិការចម្រុះចាអាដាមសនីឯកចាសៀងសុជាតិក៏បានបញ្ជាក់នៅក្នុងកិច្ចប្រជុំនៃអគ្គបញ្ជាការដ្ឋាននៅថ្ងៃទី18ខែកក្កដាឆ្នាំ2017ថាទីចាត់ការងារចាប់ព្រំដែនសម្រាប់បាននៅក្នុងរយៈពេល6ខែដើមឆ្នាំ2017នេះគឺបានប្រមូលផ្ដុំនៅចំណេះដឹងចំណេះធ្វើនៅក្នុងការពង្រឹងពង្រីកសមត្ថភាពរបស់ខ្លួនទៅលើកិច្ចការងារព្រំដែនទទួលបាននៅចាប់វិធានការថ្មីថ្មីដែលជាចក្ខុវិស័យនៅក្នុងការវិដំឡៃអំពីផលប៉ះពាល់ប្រកបទៅដោយចាប់វិជាជីវៈទន្ទឹមមនុស្សនៅក្នុងការទទួលខុសត្រូវនៅក្នុងទូរទីភារកិច្ចរបស់ខ្លួនក៏ត្រូវតែបដិញ្ញាចិត្តប្រកបទៅដោយភាពជឿជាក់ចាអាដាមសនេយ៍ចពលសារឿនចាក៏បានមានប្រសាសន៍ថាចំពោះទន្ទឹមមនុស្សគឺត្រូវតែពិនិត្យឲ្យបានច្បាស់លាស់ដោយគិតគូរអំពីរចនាសម្ព័ន្ធឲ្យសមស្របទៅតាមទីកន្លែងនៃមនុស្សនីតិហានត្រូវតែបំពេញភារកិច្ចការងារព្រំដែនត្រូវតែមានលក្ខណៈសម្បត្តិល្អមានចំណេះដឹងចាទូទៅនិងកិច្ចការងារបរទេសភាសានិងមានចាជំនាញព្រំដែនជាពិសេសគឺរៀបចំមនុស្សឲ្យត្រូវតាមជំនាញស្គាល់ច្បាស់អំពីស្ថានភាពភូមិសាស្ត្រត្រូវតែមានចំណេះដឹងផ្នែកច្បាប់និងផែនទីដើម្បីងាយស្រួលបំពេញភារកិច្ចកិច្ចការងារជាមួយនឹងប្រទេសជិតខាងចាត្រូវតែត្រួតពិនិត្យមើលការងារវឹកវើចាត់ទៅលើការឈលលើគោលការណ៍ចាំមនុស្សច្រើនធ្វើការងារបានតិចឲ្យទៅជាមនុស្សតិចធ្វើការងារបានច្រើនដោយគិតគូរអំពីគុណភាពជាចម្បងត្រូវតែចូលជាមួយនឹងចាំមជ្ឈមណ្ឌលសាមគ្គីឯកភាពផ្ទៃក្នុងចាប់ប្រតិកម្មរហ័សចំពោះការងារធ្វើជាគំរូល្អនៅក្នុងការដឹកនាំនិងត្រូវតែទទួលស្គាល់ទូនាទីរបស់ខ្លួនឲ្យកាន់តែច្បាស់លាស់ដោយផ្សារភ្ជាប់ជាមួយនឹងសមត្ថកិច្ចជំនាញដែលពាក់ព័ន្ធទៅនឹងការទប់ស្កាត់នៅការបង្ការចាននៅអំពើខុសច្បាប់គ្រប់រូបភាពមិនត្រូវធ្វើសកម្មភាពណាមួយដែលជាឥទ្ធិពលមិនល្អជាមួយនឹងប្រទេសជិតខាងពីព្រោះថាចាកិច្ចការងារព្រំដែនគឺវាមានចាវិសាលភាពធំធេងណាស់សម្រាប់ប្រទេសជាតិជាសម្បជាផងដែរថាទីចាត់ការងារព្រំដែនគឺជាស្ថាប័នមួយស្ថិតនៅក្រោមការដឹកនាំចាប់បញ្ជាដោយផ្ទាល់របស់លោកអគ្គមេបញ្ជាការដែលមានតួនាទីធ្វើជាសេនាធិការជូនទៅដល់អគ្គមេបញ្ជាការនៅក្នុងការដឹកនាំការងារព្រំដែនគោកដែនទឹកដែនអាកាសនៃប្រទេសជាតិកម្ពុជានិងសហការចាជាមួយនឹងបណ្ដាប្រទេសជិតខាងដែលយោងតាមចាសន្ធិសញ្ញាអនុសញ្ញាចាលក្ខខណ្ឌសញ្ញានិងអន្តរជាតិស្ដីពីព្រំដែន